សួស្តីពុកម៉ែបងប្អូនចំនួនព្រំដែនរបស់យើងក៏បានស្ងប់ស្ងាត់ហើយបងបងដែលចង់ចិញ្ចឹមមាន់ទាក្រួចហ្នឹងគាត់តាក់ទងមកគាត់ថាដល់ពេលអញ្ចឹងអត់មានអារម្មណ៍ចង់ចិញ្ចឹមទេចង់ទិញទូភ្ញាស់ទេដោយសារអារម្មណ៍នៅនឹងព្រំដែនបាទឥឡូវគឺថាការបាញ់គ្នាហ្នឹងក៏បានស្ងប់ស្ងាត់ហើយហ្នឹងហើយអញ្ចឹងគាត់តាក់ទងមកកំងទូមកទិញក្រួចអីធម្មតាបងប្អូនបាទធម្មតាតែមានបញ្ហាប្រទេសជាតិវឹកវរយើងក៏មិនមានអារម្មណ៍លក់ដូរដែរបងប្អូនបាទអញ្ចឹងនេះគាត់កំងយកទៅភ្ញាស់ពងទាកប៉ាចំនួន2ធុងតែម្ដងហើយ យើងមានការកំងបន្តបន្ទាប់ដែលគាត់យកទៅភ្ញាស់ពងក្រួចពុកម៉ែបងប្អូនដែលកំពុងស្វែងរកជាមួយនឹងធុងភ្ញាស់ទូភ្ញាស់លក្ខណៈគ្រួសារយើងមានទូនេះមួយល្អប្រើនៅក្នុងគ្រួសារបើសិនជាមាន់ឬក៏ទាដែលវាពងចូលគ្នាឬក៏ពងហើយវាមិនក្រាបនោះយើងយកមកដាក់នៅក្នុងនឹងមកឬក៏វាពងហើយវាភ្ញាស់ហើយញាស់អត់អស់វាហក់ចោលអីយើងយកមកដាក់ក្នុងនឹងមកប្រកាសជាកូននឹងគឺញាស់ចេញបន្តបន្ទាប់ហើយនៅក្នុងទូនឹងយើងអាចភ្ញាស់បានមាន់ក៏បានទាក៏យើងអាចភ្ញាស់បានក្រួចក៏យើងអាចភ្ញាស់បានបងប្អូន បាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានខ្ញុំផ្ញើជូន25ខេត្តក្រុងតែម្ដងនេះពីរនេះគាត់កំងតែមកម្ចាស់ទេបងប្អូនហ្នឹងហើយទៅខាងផ្សារកណ្ដើកព្រៃវែងបងប្អូនបាទអញ្ចឹងបច្ចេកទេសរបស់យើងធ្វើមានកញ្ច្រែងមានអឺម៉ាស៊ីនវា auto ទៅមកខ្លួនឯងហើយអំពូលរេស្តង់កម្ដៅខ្ញុំធានាឲ្យបងប្អូនដល់មួយឆ្នាំការប្រើប្រាស់បងប្អូនมันជាមានបញ្ហាខ្លាចខូចកដាទីកដាកាយទេបងប្អូនហើយកញ្ច្រែងនេះយើងអាចដកចេញមកក្រៅបានដើម្បីលាងសម្អាតនៅបានទូនៅក្នុងហ្នឹងយើងចាក់ទឹកផ្ទាល់តែម្ដងបងប្អូនទិញពីខាងខ្ញុំទៅខ្ញុំនឹងបញ្យល់ប្រាប់ពីរបៀបប្រើប្រាស់និងការភ្ញាស់អីផ្សេងៗបងប្អូនណាអញ្ចឹងមន់ទាក្រួចការភ្ញាស់របស់វាខុសៗគ្នាបងប្អូនបើសិនជាបងប្អូនអត់ដឹងពីរបៀបភ្ញាស់ពេលដែលទិញទូភ្ញាស់ទៅយើងមិនចេះប្រើអាហ្នឹងក៏វាមិនញាស់ល្អដែរនេះយើងរៀបចំវេចខ្ចប់ហើយមុននឹងយើងផ្ញើចេញទៅយើងវេចខ្ចប់អញ្ចឹងហើយបើសិនជាដឹកទៅមានការបែកបាក់យើងធានាទទួលខុសត្រូវលើពីនោះកន្លែងយើងមានលក់ក្រួចសាច់ក្រួចពូជហើយនឹងប្រភេទពងក្រួចសម្រាប់ពុកម៉ែបងប្អូនទិញទូទៅយើងអាចយកទៅភ្ញាស់បានម្ដងផងដែរអរគុណ។